បាទជំរាបសួរបងប្អូនប្រិយមិត្តបាទគណៈពេលនេះខ្ញុំបាទឈិនម៉ៅធ្វើការអធិប្បាយតល់ផ្លាយតល់អំពីសកម្មភាពបាទប្រណាំងទូកបាទនៅភូមិកលាន់ញៃឃុំវើនសៃស្រុកវើនសៃខេត្តរតនគិរីបាទប្រណាំងទូកមាន3បាទទូកភូមិប៉ុងបាទទូកវើនសៃនិងទូកកលាន់ញៃបាទហើយគណៈអធិបតីនោះមានអេដាមមួងបយអេដាមអភិបាលខេត្តរួមទាំងប្រធានទីរាជការនៅក្រុមប្រឹក្សាខេត្តនៅក្នុងខេត្តរតនគិរីបានអញ្ជើញជាគណៈអធិបតីបាទហើយគណៈពេលនេះដែរកំពុងតែរៀបចំចុះប្រកួតប្រណាំងទូកបាទទូកងោនៅខេត្តរតនគិរីបាទស្រុកវើនសៃនៅទន្លេសេសាននេះតែម្ដងបាទហើយបន្តិចទៀតយើងនឹងតាមតទៅមើលពីទិដ្ឋភាពការប្រណាំងទូកបាទនៅទន្លេសេសានបាទនៅទន្លេសេសានហើយឥឡូវនេះចំណងទូកកំពុងតែចុះបាទធ្វើដំណើរចុះបាទកាន់ទូករៀងខ្លួនហើយបាទហើយក៏តាមទស្សនវិជ្ជាក៏យើងឃើញមនុស្សបាទប្រជាពលរដ្ឋបាទនៅខេត្តរតនគិរីក៏មានការកុះកបាទអញ្ជើញចូលរួមនៅកម្មវិធីបណ្ណាងទូកនៅថ្ងៃទី20បាទខែ10ឆ្នាំ2019នេះដែរបាទខ្ញុំបានជម្រាបប្រាប់ដូចខាងដើមអញ្ចឹងទូកមាន3ទូកបាទទូកងោនៅស្រុកវើនសៃនេះបាទហើយធ្វើបកការប្រណាំងនៅថ្ងៃទី20បាទខែ10ឆ្នាំ2019បាទហើយ
មទាំងអស់គ្នាបាទនៅកណ្ដាលទូនៅស្រុកបនសៃតែម្ដងបាទណានៅកម្មវិធីនេះផងដែរគឺមានអាយអាដាមអស់ហើយបាទអាដាមប៊ូប៉យបាទអាដាមនៃកណ្ដាលអាខេតបាទអាដាមរតនគិរីអាដាមធំសុវណ្ណបាទហើយក៏ខ្ញុំសូមជម្រាបប្រាប់តាមរយៈខ្ញុំបាទក្រុមការងារសម្លេងស្នេហាជាតិបាទបានអាឯកឧត្តមកណ្ដាលរះខេត្តរតនគិរីឯកឧត្តមគូលឡាំបាទគណៈកម្មការរៀបចំបរំទួនៅថ្ងៃនេះក៏សូមជម្រាបទៅដល់ឯកឧត្តមលោកជំទាវអលោកលោកស្រីទាំងអស់ថាការបំទួននៅថ្ងៃនេះមានទូចចំនួន3ដើម្បីចូលរួមប្រកួតក្នុងព្រឹងកលញ្ញាយនេះហើយគ្រូផងដែរក៏មានទូចគុំបានតុងដែលមានអាវពណ៌លឿងទូចគុំកលាំងអាវពណ៌ខៀវនិងទូចគុំបានគុំមានឆៃអាវពណ៌ពណ៌បច្ចុប្បន្នក្នុងជំទី1ខ្ញុំសូមបាទសូមជម្រាបថាទូវនៅក្នុងតែទឹកខាងក្នុងបាទហើយថាព្រោះវាស្គាល់មកខុសហើយយកគឺទូគុំគុំគុំតែមានឯកសារពណ៌លឿងហើយទូតែនៅខាងកណ្ដាលគឺទូខាងមុខដែរដែលមានខ្សែទឹកដែលនៅខាងកណ្ដាលគឺមានឯកសារពណ៌សទូដែលនៅខ្សែទឹកខាងក្រៅគឺទូខាងកលាំងដែលមានឯកសារពណ៌ខៀវប៉ុន្តែអត់មានមួកបាទទូខាងកលាំងនៅខ្សែទឹកខាងក្រៅហើយជុំទី2ទូដែលនៅខ្សែទឹកខាងក្រុមគឺទូគុំបូនសៃទូដែលនៅខ្សែទឹកកណ្ដាលទូគុំកលាំងនិងទូខ្សែទឹកខាងក្រៅគឺទូគុំបានបងលើកទី3ទូដែលនៅខ្សែទឹកខាងក្រុមទូគុំកលាំងឯកតាកខៀវអត់មានមួកហើយទូដែលនៅខ្សែទឹកកណ្ដាលទូគុំបានបងឯកតាកខៀវទាំងឯអាឡាឲ្យជាមួយនឹងមួកនៅខ្សែទឹកកណ្ដាលហើយទូទីដៃគឺទូគុំមានខ្សែដែលមានឯកតាកខមួកខ្សែនៅខ្សែទឹកក្រៃចំណែកក្នុងបច្ចុប្បន្ននេះគឺជាមកក្រុមជំនាញជូនបាទបងប្អូនប្រិយមិត្តទាំងអស់គ្នាឥឡូវទូកបានចេញដំណើរហើយបាទចេញមុនគេគឺទូកវើនសៃបាទ3ជុំចឹងមកជុំទូកមានបាយពាក់ឯកឋានពុកឃីវទូកកលាញ៉ៃបាទគុំកលាញ៉ៃបាទគុំវើនសៃឯទូកពាក់អាវពណ៌លឿងបាទគឺទូកគុំប៉ុងបាទគុំបានប៉ុងឥឡូវនេះទូកបានទៅរកកន្លែងទីតាំងបងប្រកួតគុំវើនសៃបាទចូលទូកដែលចេញទៅនេះគឺទូកក្រុមវើនសៃបាទគឺឯកឋានសសតែម្ដងបាទទាំងមួកទាំងអាវតែម្ដងបាទបាទហើយបន្តិចទៀតយើងនឹងចាំមើលជុំទី1បាទជុំទី1ទៅលើទូកទូកលោកអធិការបាទទូកលោកអធិការទូកគាត់បានគាត់ជារោទៅយកអាខៀវខៀវអត់មានមុខបាទមុខផលិតអពន់បាទផលិតអពន់បាទ
ទៀតនឹងធ្វើការអធិប្បាយបាទទៅលើទូកបាទនីមួយៗបាទទូកនីមួយៗបាទនៅស្រុកមើលសាយនេះដែលកំពុងតែមានការប្រកួតបន្តិចទៀតនេះហើយបាទជើងទុកទីដែលមកដល់ដើមចេញដំណើរជួបខ្ញុំអំផលលោកភូកលាំងសូមគណៈកម្មការទូទាំង3រៀបចំចាត់ចែងទូឲ្យបានតាមពេលវេលាបាទឲ្យតាមពេលវេលាហើយទៅដល់ទីចាប់ផ្ដើមក៏សូមឲ្យគណៈកម្មការគ្រប់គ្រងទូទាំង3ក្នុងការប្រកួតសូមឲ្យមានសញ្ញាឲ្យបានច្បាស់លាស់ដើម្បីជួបរួមក្នុងដាក់លើតុលើតាមកើតដែរទៅពេលបាទគឺកាត់ហ្នឹងមកនេះមកនេះអូនអូនសុំចិនស្អាតស្អាតថយទីស្អាតថយគេក៏គេញ៉ាំខាតហ្នឹងធំយ៉ាងខាងធំយ៉ាងទីបោះបាត់កាសែធំយ៉ាងធំមកគិតក៏ហឺចាហ្នឹងដល់ទៅយ៉ាងម៉ែទៅក៏ទៅយ៉ាងទី3ហ្នឹងទៅបាយបាទបាទខ្ញុំបាទបាទបងនៅស្រុកពលសៃបាទខរតនការីលោកហើយគណៈកម្មការហាក់ទៅទៅមកបងប្អូនខ្ញុំបងយើងនេះមិនលែងហ្នឹងអីណាតែខ្ញុំមកគាត់ទៅខ្ញុំបងដើម្បីកាត់នៅខាងការបំផំឲ្យដល់ទីវណាបាទអង្គការតៃពេងបានបង្ហោះថាទីការចំនួនវិលានរៀលរៀនរៀនក្រុមហ៊ុនកម្មកណ្ដាលបង្ហោះថាបង្ហោះថាទីការ400,000រៀលលោកតុងរតនាជាក្រុមការងារទិញកន្លែងនឹងដាក់ទៅមកវិញបង្ហោះថាទីការ400,000រៀលបាទបងប្អូនប្រិយមិត្តបាទពេលនេះបងដែរក្រុមការងារក៏បានអធិប្បាយបាទតល់ចេញទីតាមបណ្ដៃបណ្ដាការ200,000រៀលមួយនេះដែរបាទលោកទេរបៀបដាក់កម្មការក៏បង្ហាញថាការ200,000រៀលបាទថាការប្រកយ៉ាងនេះគឺ200,000រៀលបាទតាមវិជ្ជាឯកឧត្តមសុជាតិសុស័យបាទគឺបំពេញសកម្មភាពខាងលើនេះគឺបានដែលចែកសម្រាប់កម្មវិធីទូតាមគុណមួយមួយសម្រាប់កម្មវិធីតាមគ្រូទៅគ្រូប្រសើរមានញាតិពមេពរេពមេវិនីចំនួន5ជំនួយគ្រីអាចគិតថានេះកម្មវិធីតាមគ្រូគ្រូខាងនេះបាទ
ៅមួកមួយទូ35ឈុតបាទលោកកញ្ញាស្វាន់សុធាពុទ្ធធម្មត្រាមាហៃលើលោកកេះនិងខណ្ឌអង្ការលោកមួយទូចំនួន21រៀលសរុប64រៀលគណៈអភិបាលស្រុកខឿនសៃពុទ្ធធម្មថៃការ15000រៀលឯកឧត្តមខំសុខលេខាការសរុបខែពុទ្ធធម្មថៃការ10000រៀលឯកឧត្តមបួរឡំលោកទន្ទាវតំណាងរាជនៃបន្ទោរដ្ឋាភិបាលទឹកសុទ្ធ50យួរនិងថៃការក្នុងមួយទូ10000រៀលសរុប30000រៀលលោកអង្គការរដ្ឋាភិបាលខេត្តគ្រប់ធំខណ្ឌការ300ដុល្លារតាមរយៈថ្ងៃដកខំសរុបអភិបាលខេត្តរតនគិរីលោកកំសរឿនប្រធានក្រុមអូយ៉ាដាវគ្រប់ធំខណ្ឌការ300000រៀលលោកពុទ្ធីនីអង្គការរួមគូឡាខេត្តគ្រប់ធំខណ្ឌការ100000រៀលមកគង់អាចារ្យខ្មែរស្រុកខុនសៃគោលធម្មអធិការទីមួយលានមន្ត្រីធម្មការសាសនាខ្មែរគោលធម្មទូទាំង3បត់ក្នុងលានមន្ត្រីប្រេសិដីខេត្តគោលធម្មអធិការទូទាំង3ចំនួន10000លានលោកខេមនិរិទ្ធមានទីការរងទៀតយើងនឹងតាមមើលក្នុងកងព័ន្ធក្នុងកងព័ន្ធទី1នេះតើទូកនៅភូមិណាមួយដែរដែលឈ្នះបានហើយនៅគណៈពេលនេះក៏មានឃើញប្រជាពលរដ្ឋបាទមន្ត្រីរាជការជុំវិញខេត្តបានអញ្ជើញចូលរួមយ៉ាងកក់ក្ដៅនៅស្ថិតនៅវត្តកលាន់ញ៉ៃឃុំវើនសៃខេត្តរតនគិរីបាទឃុំវើនសៃស្រុកវើនសៃក្នុងតូបបងបាទឃុំវើនសៃស្រុកវើនសៃហើយទូកមាន3ភូមិបាទបាទឥឡូវនេះយើងចូលរួមទៅមើលទូកវិញម្ដងបាទយើងទៅមើលទូកវិញម្ដងហើយការប្រពៃណីបុណ្យអុំទូកនេះគឺរៀងរាល់ឆ្នាំតែម្ដងបាទស្រុកពឿនសៃនៅទន្លេសេសានបងនៅសុំតិចវាអត់សំខាន់ដែរអូយមីងមានសំខាន់ខ្ញុំសុំមុខគេអូយដល់បាទទៅទៀតយើងអូខេយកទីនេះក៏បាទអូសុំតិចអាសុំតិចសុំទៅម៉េចបានឃើញនោះហ្អាឡូ1 2 3ហ្អាឡូ
បាទហើយបងប្អូនបាទឃើញហើយគឺរយៈពេលឆ្ងាយមែនតើបាទការកងពន់ហើយបន្តិចទៀតយើងនៅតាមដានទាំងអស់គ្នាថាទូកទាំង3នេះបាទតើទូកមួយណាបាទដែលដល់កងពន់ទី1មុនគេបាទមីងថតហើយគូអោនចောင់មីងសុំថយទៅដែរសាទេទូកមាន3បាទទូកភូមិបានប៉ងឯកស្ថានពូលឿងបាទទូកភូមិវើនសៃឯកស្ថានពូសបាទទូកភូមិកលាន់ញៃឯកស្ថានពូខៀវបាទទូកមាន3បាទនៅក្នុងថ្ងៃនេះហើយនៅរួមក្រមការងារនិងគណៈអធិបតីមានឯកឧត្តមបាខេតឯកឧត្តមមួងពយរួមទាំងមន្ត្រីរាជការជុំវិញខេត្តរតនគិរីហើយនៅពេលនោះផងដែរគឺមានថាវិការរបស់ឯកឧត្តមអ្នកដំណើររះខេត្តមណ្ឌលរតនគិរីបានឧបត្ថម្ភទឹកសុទ្ធចំនួន50យួរបាទហើយនឹងថាវិការផ្ទាល់ខ្លួនរបស់លោកចំនួន30ម៉ឺនរៀលបាទហើយមន្ត្រីរាជការជុំវិញខេត្តទៀតសរុបទឹកប្រាក់បានប្រហែលជាចំនួន4លានជាងបាទអូនអមានអត់វូមកណាវូមកទាំងចាប់មកហើយខ្ញុំសូមជម្រាបប្រាប់បងប្អូនបញ្ជាក់បន្ថែមទៀតថាធ្វើការឡាយនេះបានតែមួយជុំនោះទេបាទហ្នឹងហើយហើយបន្តិចទៀតខ្ញុំនឹងឡាយពេជ្ររបស់ឯកឧត្តមតំណាងរាស្ត្របងប្អូនចូលរួមទៅមើលនៅក្នុងគ្នាបាទ
សូមអូនខិតខំតិចអើអត់អីឈួតចាស់កុំឲ្យតើអត់មកបានទេណាអូនណាទូកមកអីចង់តែអញ្ចឹងតលះបាទឥឡូវនេះទូកបានចូលទៅកងពាន់រៀងរៀងខ្លួនហើយយើងចាំមើលថាទូកទាំង3ភូមិនេះតើទូកមួយណាដែលជាប់ចំណាត់ថ្នាក់ទៅលើការប្រណាំងថ្ងៃទី20ខែ10ឆ្នាំ2019នេះមកព្រੂអីមកដល់ពីរនេះបាក់អស់លីទៅទៅណានេះថយមកខាងឯនោះគេមើលដល់បាទបាទឥឡូវនេះទូកបានឡើងទៅដល់គោលដៅរៀងៗខ្លួនហើយបងប្អូនក៏កំពុងតែរួមចាំទស្សនាថាទូកណាឈ្នះទូកណាចាញ់ដែរមួយវ៉ាន់ដែរតាមមើលថ្ងៃរកពឹងយើងនេះកន្លែងនេះទូកថ្មីមួយបាទរកការីក្នុងមាមនៅចំនាងមនឡានឯកកលាននេះក៏ទទួលជូនឯកំលោកជឿលោកអាលោកមួយទាំងអស់គ្នាទទួលបានទីនេះឡាប់ទីបាទជាមានបាទឥឡូវនេះថាការបានសរុបហើយបាទបានចំនួនជាង3លានរៀលបាទបាទហើយឥឡូវនេះទូករៀបចំចេញមកហើយបាទទូកហើយគោកខ្ញុំធ្វើការឡាយនេះតាមបាទនៅស្រុកវនសៃខេត្តរតនគិរីបាទបងនៅស្រុកបួនសៃខេត្តរតនគិរីបានមានកម្មវិធីបុណ្យអុំទូកបាននៅថ្ងៃទី20អ្វីក៏បានដែរបាទដើម្បីលើកទឹកចិត្តដល់កីឡាករទូកយើងឥឡូវយើងបែរមកមើលមនុស្សសិនកុំចាំមើលវាចូលកុំហ្នឹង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 ហ្ន
សบายញឹកអស់ហើយអូយសុបាយអត់ថ្ងៃហ្នឹងសុបាយបាយអត់ក្តៅក៏ត្រមតែចាំមើលទូកឈ្នះចាញ់សិនហ្នឹងហើយយើងចូលទៅណាយើងស្អាតណាស់ហ្នឹងហើយអូបងបងប្រសើរខ្លួនឯងក៏ស្អាតត្រមក្តៅទៅអូយបងឥឡូវយើងមើលស្អីស្អាតតិចទៀតយើងមើលទូកចាប់ដើមទូកបានចេញហើយហើយពួកខ្ញុំធ្វើការឡាយបានតែមួយជុំទូកនោះទេបាទឡាយនេះមួយឡាយនោះទៅឈរទៅនោះឲ្យវាចាំងឡាយនោះទៅឈរទៅនោះអធិប្បាយផងបាទជម្រាបសួរបងប្អូនតិចទៀតទូកនឹងចេញដំណើរហើយបាទតែមួយថ្ងៃណាសួរអ្នកអធិប្បាយបាទហើយយើងនឹងទៅទស្សនាមើលទូកទាំងអស់គ្នាបងប្អូនឥឡូវទូកចេញហើយបាទបងប្អូនកំពុងតែទន្ទឹងរង់ចាំមើលពូបាទនេះម៉ាជំរាបសួរបងប្អូនប្រិយមិត្តឥឡូវទូកចាប់ផ្ដើមធ្វើដំណើរចេញមកហើយបាទឥឡូវចាប់ផ្ដើមប្រកួតហើយបាទទូកចាប់ផ្ដើមប្រកួតបាទចេញមកហើយ
បាទសូមបងប្អូនពលិកជួយសៀម្នាក់មួយម្នាក់មួយបាទបាទហើយសូមបញ្ជាក់ថែមផងទៀតថាទូកទាំង3នេះគឺចាប់ផ្ដើមមកហើយបាទចូលឈ្មោះមកកងពន់បាទអើយយកមកឆេញើបាទឥឡូវនេះធ្វើដំណើរចេញមកហើយបាទបងមិនកលាស់ហើយកលាស់តែយើងគង់បងបាទចង់បញ្ជាក់ថាទូកភូមិប៉ុងបាទឯកសណ្ឋានពូលឿងបាទទូកភូមិកលាន់បាទឯកសណ្ឋានពូខៀវទូកវើនសៃបាទឯកសណ្ឋានពូសបាទឥឡូវនេះឃើញឈ្មោះថាទូកវើនសៃនាំមុខគេបាទនាំមុខគេខ្លាំងមែនទែនបាទបន្តមកគឺទូកភូមិកលាន់បាទហ្នឹងហើយបាទឥឡូវនេះគឺចូលមកសម្រាប់នៅកងពន់បាទហ្នឹងហើយបាទឥឡូវនេះឃើញថាទូកវើនសៃបានដាច់គេទាំងពីរតែម្ដងបាទហ្នឹងហើយបាទបានដាច់គេទាំងពីរហើយក៏បងប្អូនបានឃើញហើយបាទពីទស្សនភាពការឡាយបាទធ្វើការអធិប្បាយបាទឥឡូវយើងឃើញថាទូកទាំង3នេះបាទឃើញថាទូកវើនស្័យឯកសន្តានពោសបាទមួកពោសបាទបានមកដល់គោលដៅមុនគេបាទហ្នឹងហើយបាទនេះជុំទី1ហើយហើយយើងងាកមកមើលបងប្អូនប្រជាពលរដ្ឋយើងវិញគឺច្រើនកកមែនតែនបាទច្រើនកកមែនតែនដោយគាត់បានមកចូលរួមបាទទៅទស្សនាទៅលើក្រុមបណ្ណាងទូកនៅស្រុកវនសាយនេះតែម្ដងបាទហើយយើងឃើញថាទូកវនសាយនាំមុខគេបាទហើយតិចទៀតខ្ញុំមកចប់ការឡាយបាទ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 ហើយសួរហេឡៃបានណាអឺយើងបានឃើញថាទូកត្រុកវើនទូកវើនសាយបាទទូកវើនសាយហ្នឹងបាននាំមុខគេបាទទូកនេះចំនួន 200,000 រៀលលោកសុទីលីត្រកការរងនគរបាលខេត្តរតនគិរីឧបត្ថម្ភ 100,000 រៀលតាសមាគមអាចារ្យខ្មែរសុខវន្តឯឧបត្ថម្ភ 20,000 រៀលតានេះគេគន់មកព្រឹកកាត់អេ